សពថ្ងៃនាងខ្ញុំគឺជាពិធីការនីបច្ចុប្បន្នខ្ញុំគឺជាផលិតករមួយរូបកាមេរ៉ាមែនចង់ឲ្យសម្បត្តិរបស់អ្នកផ្លាស់ជាការពិតកុំភ្លេចមកសិក្សានៅមហាវិទ្យាល័យព័ត៌មាននិងគណនេយ្យគុំនៃសាកលវិទ្យាល័យកម្ពុជាឆ្នៃប្រឌិតចំណេះដឹងនិងជំនាញ